នេះហាព្រឹក បាទ ហាព្រឹក អូ នេះបបរ បាទ បបរបរ អញ្ចឹងយើងមានបបរហើយតទៀតនេះ បាទ យើងមានតែញៀតណា តែញៀតជីក្រក ពងទា សិតអាហារនៅផ្ទះ អាហារធម្មពល អាហារដែលមានជីវជាតិនេះ សុខភាពខ្ពស់ សារម្ហូបរបស់យើងធ្វើនៅផ្ទះនេះមួយ អឺយើងហូបបបរទៅណា បបរ បបរណា បបរហើយ ហើយយើងមាននេះទឹកត្រី បាទ ទឹកត្រីគោ គោទឹកត្រីខ្មែរនេះ បាទ ដល់មកយើងអាចចាត់ការបាន បាទ នេះចឹងដួសត្រីមកណា សាច់ក្រកមក នេះពងទា នេះពងទាជាតិមក មកហើយដាក់ម៉ាត់ផ្លឹប អែមអែម បាទ ជាតិហាដៃមេផ្ទះណា អរគុណមេផ្ទះធ្វើបបរឲ្យញ៉ាំ។